ចង់និយាយថាមួយរយៈចុងក្រោយនេះពុកម៉ែបងប្អូនអើយពូនេះ idol របស់យើងនេះគឺកំពុងតែល្បីទាន់ត្រែងខ្លាំងមែនទែនព្រោះថា admin ដាក់ផ្ទុះដាក់ផ្ទុះចឹងហ្មងណាហើយថ្ងៃនេះ admin ក៏មានមនុយថ្មីមហូបថ្មីរបស់គាត់ដែរអ្នកនរឃើញនឹងអីគេអត់នេះនេះអ្នកមើលនឹងស្អីគេហើយគាត់មានសាច់ជ្រូកពីរដុំមកแล้วនេះសាច់ជ្រូកបីជាន់ហ្នឹងហើយនឹងត្រប់ពីរអាគេហៅត្រប់អឺនេះគោត្រប់អ៊ីកគោតាមត្រប់អីគេហ្នឹងហៅត្រប់អីគេទេត្រប់វិញវិញដល់គ្នាតែណាដឹងស៊ីក្នុងខាងក្រោមផងគេហៅត្រប់អីគេអញ្ចឹងណាហើយគាត់មកបំពងជាមួយខ្លាញ់ឲ្យវាឆ្អិនហាម្សាហើយក៏មកចិត្តបន្លែចាតែស្អីគេចិត្តថ្ងៃនេះមានបន្លែមានអីសបាក់គេដែរអញ្ចឹងណាអាយ៉ាថ្ងៃនេះវាប្លែកប្លែកបាក់គេណាគ្នានេះប្លែកស្អីគេនេះមួយចង្ហីចង្ងាយដូចដៃដែរដូចដូចដូចដៃនេះដៃអីអត់ទេពូហើយយ៉ាសាច់ជួបំពងតម្រងបាក់គេដែរថ្ងៃនេះយកអាសាច់ជ្រូកបីជាន់ណាគ្នាអាកំចាំច្រាំដាក់ត្មងអើបន្ទាប់មកយើងថែមគ្រឿងណាយើងដាក់គ្រឿងចូលឈ្ងុយសិននឹងលេងខ្ទឹមលេងអីហើយថែមម្ទេសម្ទេសអាម្ទេសឆាហ្នឹងតមកយើងចាក់ប្រាប់ពីមកអត់ប្រាប់យើងមិនហ្នឹងហើយមួយសាច់ជ្រូកបីជាន់យើងតែបំពងមិញហើយទៅមកយើងចាក់បន្លែចូលមកឡាគ្នាបន្លែនេះមានអីមានអឺថ្ងៃនេះតិចតួចយើងទៅហើយមានសក់មានក្រូចមានម្ទេសយើងដាក់មកម្ទេសហ្នឹងអត់ចាប់បានទេណាបងប្អូនអត់មានម្ទេសគឺមហូបអត់ឆ្ងាញ់តែម្ដងអញ្ចឹងទូឯងមករបស់យើងគឺម្ទេសហ្នឹងឯងតែណាមានម្ទេសហើយយើងមានឈើអែនឹងឈើអែមិនស្លឹកឈើទេអាស្លឹកឈើគឺតាមផ្ទះតាមលបងតាមអីហ្នឹងក៏ផ្ទះអីហ្នឹងបោកដាក់មកសិតតែធម្មជាតិទាំងអស់និយាយថាយើងញ៉ាំធម្មជាតិទាំងនោះបានយូរពុកម៉ែបងប្អូនបាទបន្ទាប់ពីយើងចាក់ហើយយើងចាក់ទឹកទីកមីឲ្យវាខ្លាចបាបតែយើងគ្របរយៈពេល24ម៉ោងក៏គ្រប24ម៉ោងអេដមីននិយាយលេងគ្របមួយសន្ទុះក្រោយមកមកហូបយើងក៏តែពុកខុចខុចហើយឆ្អិនហើយយើងគោកទឹកបន្តិចហើយយើងជូកចេះអាចញ៉ាំបានទេដល់គ្នាយើងអាចញ៉ាំបានហើយអានេះគេហៅថាថាសាច់ជ្រូកបីជាន់អឺបំភាន់ភ្នែកតែហៅថាឆាតែជ្រូកបីជាន់បំភាន់ភ្នែកគឺបំភាន់ភ្នែកយើងមកដំបូងយើងក៏ថាឆាតែជ្រូកហើយទៅក៏តែឆាតែជ្រូកដល់ពេលដល់ពេលចាក់ទឹកទៅទៅជាឆ្ងល់តែជ្រូកវិញទៅជាស៊ុបដូចស៊ុបស៊ីឈួនវិញមកតែមិនញ៉ាំមុខសិនតែតំងណាហើយហើយសំខាន់តែភ្នែកនេះសារអីមានប្រទេសម្ទេសហ្នឹងធ្វើយើងនេះក៏ឲ្យហើយដល់ហើយធ្វើយើងមានតែភ្នែកចេញមកតាមនេះចឹងណាអើអាសំខាន់តែភ្នែកវាជុំឯងងំអាហើយតែចេញផ្សាយតាមរន្ធគូតនេះឡាពេលអាពេលយើងជុកអាចវិញហ្នឹងជុកអាចទៅមកតអឺមើលមកគាត់តែគេឆ្លាញ់ដែរប៉ុន្តែបើតែស្រួលស្រួលតែគាត់ហូបប្រទេសហ្នឹងអត់អត់ទេណាដាក់ម្ទេសហ្នឹងយកពណ៌យកក្លិនយកស្អាតទេសំខាន់មកបន្លែគាត់មកញ៉ាំខ្ចប់ខ្ចប់យ៉ាអីសំខាន់ញ៉ាំម្ទេសដែរខ្ញុំញ៉ាំម្ទេសដែរណងណាស់គ្នាហើយអត់ទេមកទៅពូនេះល្អមើលទេ